្ញុំប្រាប់ថាសប់ថ្ងៃនេះអានឹងបាត់ព្រះយកមកកកោស្រុកអាមេរិកព្រោះវាអត់ចម្លើយកាលណាអត់ចម្លើយមានតែពឹងព្រះមិនអញ្ចឹងអើឃើញទេបងប្អូនឥឡូវវិលទៅរឿងស្រីញីស្រីញីដែលគេយកមកនិយាយប្រឆាំងអត្រមមួយចំនួនគេបានទៅសោកប៉ាន់ស្រីហ្នឹងឲ្យងើបឡើងមកប្រឆាំងដើម្បីរំលំវានៅស្រុកអាមេរិកណាលុយទិញមនុស្សបានដោយស្រុកខ្មែរអញ្ចឹងហើយការបកស្រាយផ្លូវច្បាប់មានច្រើនយ៉ាង Woodrow Wilson គាត់ជាអ្នកបង្កើត Public Administration Woodrow Wilson គាត់ជាអ្នកប្រាជ្ញទ្រឹស្ដីខាងអបាកិច្ចសាធារណៈណាហើយ Woodrow Wilson នេះហើយជាអ្នក Identify Political Boss Woodrow Wilson ណាគាត់ជាអ្នករកឃើញហើយបានបង្ហាញឲ្យខ្មែរឲ្យជនជាតិអមេរិកដឹងថាការឈោះឈ្មោះជាប់ឆ្នោតទាល់តែមានចង្វាយព្រមពីព្រោះបទពិសោធន៍របស់ Woodrow Wilson បានជួបប្រទះនឹងរឿងហ្នឹងពិតប្រាកដពិតមែនទេអូនឯងមានសិក្សាអញ្ចឹងឃើញដូចខ្ញុំទេណាព្រោះ Woodrow Wilson គាត់ជាអ្នកប្រាជ្ញម្នាក់ដែលបង្កើតPublic Administration Theory ណាបាទហើយគាត់នឹងហើយដោយសារខ្ញុំអានសៀវភៅគាត់ណាទើបខ្ញុំដឹងថាស្រុកអាមេរិកនេះវាមាន political bosses គ្មានអ្នកណាអាចជាប់ឆ្នោតបានទេបើច្វាយអត់ព្រមឲ្យជាប់ដូចជាច្វាយក្រុងញូវយ៉កមួយអឺអីតានឹងផ្លិចទៅវិញស្រុកថ្ងៃគាត់ជាមេធាវីបោះអាតមអេចង់ផ្លិចគាត់ណា911គាត់នឹងឈោះឈ្មោះអីក៏មិនជាប់ដែររហូតដល់តែ political boss គេព្រមបានគាត់ជាប់អញ្ចឹងស្រុកអាមេរិកនេះមិនមែនប្រជាធិបតេយ្យល្អល្អាចទេណាតែក្រន់តែគេរស់បានអញ្ចឹងហើយបានជាយើងឃើញចប់ថ្ងៃហ្នឹងបងប្អូននៅក្រៅទទួលព័ត៌មានពីបណ្ដាញព័ត៌មានបងប្អូនស្អប់ដូណាល់ត្រាំណាពីព្រោះអីពីព្រោះបងប្អូនទទួលព័ត៌មានតាមបណ្ដាញព័ត៌មានដែលជាបណ្ដាញព័ត៌មានប្រឆាំងនឹងគាត់ណាលោកអ្នក Yeah Rudolph Giuliani Thank you brother មិនចឹងអូនឯងមានចាំទេមកនេះយើងនៅ New York ណាអា Giuliani run Giuliani run for theជំនាន់យើងចូលមកវាច្វាយក្រុងល្បីជាងគេមិនមេយ៉ាកាច់មិនចឹងអាកាច់ណាអាកាច់ជូលីយ៉ានីគាត់ឈោះឈ្មោះមិនក៏មិនឈ្នះដែរពីព្រោះគ្មានអ្នកណាចាញ់លុយឲ្យគាត់គ្មានអ្នកណាឲ្យគាត់ជាប់ប៉ុន្តែគាត់ចេះតែឈោះឈ្មោះទៅអាច្វាយនយោបាយនឹងវាឃើញគាត់ឈោះឈ្មោះយូរចឹងវាស្គាល់គាត់ទៅវាសុខចិត្តឲ្យគាត់ជាប់បានគាត់ជាប់ក្រុងញូវយ៉កនេះបើសិនណាជិះគ្មានការឧបត្ថម្ភណាបើសិនណាជិះគ្មានការឧបត្ថម្ភពី political boss ទេជូលីយ៉ានីអត់ជាប់ឆ្នោតទេកុំសូវពេកពីព្រោះក្រុងញូវយ៉កនេះពួកដេម៉ូក្រាតកាន់ទាំងអស់អញ្ចឹងហើយបានអាខ្មៅមួយឈ្មោះដឹងគិនណាអូនឯងមកនេះអូនឯងកាលហ្នឹងអូនឯងជិតស្និទ្ធនៅខាងជិតស្និទ្ធខាងច្បាយក្រុងហ្នឹងមែនទេ
តាមបងចាំមកនេះអូនឯងចិត្តស្និទ្ធអូនឯងចិត្តស្និទ្ធទៅខាងអាដមីនសាស្ត្រងបោះដង្កិនមិនអញ្ចឹងអាមេយ៉ាដង្កិនណាណាដេដេឈ្មោះស្អីនេះខ្ញុំភ្លេចហើយវាយូរឆ្នាំទៅម៉ូនីវ៉ានេះកាលនោះណាម៉ូនីវ៉ាហ្នឹងកាលនោះនៅញូវយ៉កហើយគេក្មេងជាងខ្ញុំហ្នឹងឯង you were very close to administration of mayor Dinkin Dinkin ណា Dinkin ចាដឹងមិនខ្មិចឯងខ្ញុំក៏គ្រប់គ្រងអាតាហ្នឹងដែរតែក្រោយមកខ្ញុំខឹងអាតាហ្នឹងរឿងមួយអូនឯងមានចាំរឿង Church Avenue ឯងនាងខ្មៅមួយទៅស៊ីផ្លែតាពាំងបាជូគេហើយអាម្ចាស់ហាងហ្នឹងវាសុំគិតលុយជាទីបំផុតពួកខ្មៅខឹងធ្វើបាតកម្មរហូតដល់អាលីកៅស៊ីរបស់គ្នាណាហើយអាដឹងគិនកាន់ជើងអាខ្មៅតាមពិតយើងទៅលួចយកផ្លែឈើគេស៊ីសោះហើយគេអត់ចាប់យើងទេគេគ្រាន់តែសុំឲ្យបងលុយចោតថាគេប្រកាន់ពូជសាសធ្វើបាតកម្មនៅឆេអាវេញូអូនមានចាំទេទីបំផុតទៅហាងលក់ផ្លែឈើកូរ៉េហ្នឹងក៏អាលំទៅជាអំពើអយុត្តិធម៌ណាណាម៉ូនីវ៉ានេះអ្នកញូវយ៉កស៊ីធីដូចខ្ញុំដែរនឹងអញ្ចឹងរឿងតាក់ទងអញ្ចឹងអញ្ចឹងរឿងស្រីតែគេប្តឹងអាត្រមនឹងវាជាឆាកឈុតនយោបាយថោកទាបដូចស្រុកខ្មែរអញ្ចឹងដូចស្រុកខ្មែរថតសម្លេងគេយកសក់យកស្រីមុំអីអីមកបង្កើតបញ្ហាឲ្យកម្មសខាអីអានឹងថោកទាបដូចអារឿងអាខាន់តារានេះយកសម្លេងអីថាយងខេមរ៉ានិយាយជាមួយហេហ៊ុនម៉ាណែតអានឹងសិតតែរឿងថោកទាបអាស្ទីលថោកទាបអំពើថោកទាបដែលកំពុងតែធ្វើហ្នឹងនៅស្រុកអាមេរិកនេះធ្វើដូចគ្នាអញ្ចឹងហើយបានជាអ្នកនៅអាមេរិកហ្នឹងអត់យល់ទេយល់ឃើញថាគេធ្វើបានណា invasion of privacy ប៉ុន្តែមែនទេនៅស្រុកអាមេរិកហ្នឹងតើមានអ្នកប្តឹងដូចជា Supreme Court nominee បេក្ខជនដែលឡើងធ្វើមហាអង្គចៅក្រមនៅតុលាការកំពូលណាលោកមួយដែលកំពុងតែត្រូវមានស្រី4នាក់ចាញ់មុខមកចោទថាលោកណាអាហ្នឹងសាររឿងនយោបាយគេមានដើមបណ្ដឹងគេមានដើមបណ្ដឹងពីព្រោះវាជារឿងនយោបាយណាស្រីដែលចាញ់មកចោទប្រកាន់រឿងហ្នឹងក្រោយពីការស៊ើបអង្កេតពាក្យសម្ដីហ្នឹងអត់រកឃើញនៅភស្តុតាងទេណាប៉ុន្តែបើសិនណាជាមានអ្នកនយោបាយណាមួយបងប្អូនដឹងទេនៅសភានៅស្រុកអាមេរិកទាំងរដ្ឋសភាណាណាណាស្រីខ្មែរ you cannot say my sexual orientation is wrong if it's become my privacy អានឹងវា off your judgmental limit យល់ទេអានោះណាបើយើងមិនព្រមទទួលស្គាល់អាហ្នឹងទេយើងឆ្លោះគ្នាងាប់ហើយសង្គមវាឆ្លោះគ្នាតែរឿង private part ហ្នឹងងាប់ហើយនៅស្រុកអាមេរិកនេះបងប្អូនចាំខ្ញុំជំរាបឲ្យបងប្អូនដែលនៅក្រៅអាមេរិកដឹងនៅអាមេរិកដឹងមានអ្នកខ្លះនៅអាមេរិកហើយអត់ដឹងទេព្រោះអត់យកចិត្តទុកដាក់ខ្ញុំសូមប្រាប់ថារដ្ឋសភាព្រឹទ្ធសភាអាមេរិកហ្នឹងណាក៏ដូចជាមហាសេដ្ឋីដតៃនៅក្នុងស្រុកអាមេរិកក៏ដូចជាអ្នកមានដតៃហើយក៏ដូចជាពលរដ្ឋដតៃអារឿងផ្លូវភេទនេះហ៎នៅស្រុកអាមេរិកគេមានអា monogamy
គេឲ្យរៀបការប្រពន្ធតែមួយទេណាដាក់ស្រីខ្មែរ that is in your own opinion but if you see someone next to you doing something and you tell his wife doesn't press charge វាអត់ធ្វើអីគេបានទេបើស្រីខ្មែរឯង stand for that story no court will take your complaint ដាប់តាន់ទេ you may think that it's inappropriate but that is your own opinion the line of privacy is drawn very clear unless his or her partner complain យល់ទេឧទាហរណ៍ថានៅក្នុងស្រុកអាមេរិកថ្ងៃមួយខ្ញុំជិះកង់កាត់ភូមិមានបុរសម្នាក់អោបជាមួយឆ្កែញីខ្ញុំដឹងថាឆ្កែញីហើយបុរសហ្នឹងក៏អោបឆ្កែញីហ្នឹងហើយជក់មាត់អ្នកទៀតសួរថាខ្ញុំអាចធ្វើអីបានទេអត់ទេនៅស្រុកអាមេរិកអត់ទេខ្ញុំអាចនិយាយប្រាប់ប្រពន្ធខ្ញុំថាអូយខ្ពើមកមួយហ្នឹងដល់ហើយវាអោបឆ្កែញីប៉ុន្តែបើសិនជាបុរសហ្នឹងឮសូរខ្ញុំនិយាយជាមួយប៉ុនខ្ញុំបុរសហ្នឹងប្រាប់ថា mind your business mind your business ណាមានន័យថារឿងបងអញទេវើយណាតែបើសិនជាឃើញមនុស្សម្នាក់អោបពោះវែកអានឹងខុសគ្នាបើឃើញមនុស្សស្រីម្នាក់អោបពោះវែកហើយថើបពោះវែកនៅក្នុងភូមិខ្ញុំអាចទូរស័ព្ទហៅប៉ូលីសឲ្យបញ្ជូនភ្នាក់ងារចាប់សត្វសាហាវមកចាប់ពោះវែកនឹងយកទៅពីព្រោះខ្ញុំខ្លាចអាពោះវែកនឹងវាមកខាំកូនខ្ញុំដាប់បាននេះខុសគ្នាណាណាអញ្ចឹងឲ្យយល់អំពីសិទ្ធិសេរីភាពនៅអាមេរិកអានឹងអញ្ចឹងរឿងយើងមិនចូលចិត្តនោះវាជាសង់ទីម៉ង់វាជាសិនទីមិនតលไลค์អឬឌីសไลค์ប៉ុន្តែ right to privacy គឺអញ្ចឹងហើយបានខ្ញុំនិយាយថាសេរីភាពយើងបង់ថ្លៃវាណាយើងបង់ថ្លៃណាណាយើងត្រូវបង់តម្លៃឲ្យវាអឺខូចចំណាប់ធ្នាប់សាធារណៈអីមិនបើភូមិនឹងផ្ទះរបស់គេអូនផលីភូមិនឹងរបស់គេគេមានហៅយើងទៅមើលឯណាបើគេស្រាតខោស្រាតអាវដេកនៅកដាលវាលអានឹងយើងអាចហៅប៉ូលីសយើងអាចប្តឹងថាអ្នកភូមិយើងនឹងអាក្រាតប៉ុន្តែបើគេកាន់តែអោបថែបឆ្កែទៅប្តឹងគេអីមិនយល់ទេអានឹងអញ្ចឹងបើគេអាក្រាតនៅក្នុងទីសាធារណៈអឺបន្តមកទៀតបើយើងទៅអើតាមប្រអួចមើលឃើញគេអាក្រាតនៅក្នុងផ្ទះហើយយើងទៅប្តឹងគេអីមិនវាមានខ្សែបន្ទាត់មួយណាត្រូវឲ្យស្រីខ្មែរ they have to respect themselves ប៉ិនបើសិនជាវាអត់ respect ទេយើងអត់អាចធ្វើអីវាបានទេយល់ទេ you cannot do anything when people don't respect themselves if they are doing it in the circle or in the box of their privacyyou cannot do anything អញ្ចឹងស្រីខ្មែរឯងនៅស្រុកអាមេរិកឃើញក្មេងជក់កឆា
ស្រីខ្មែរឯងអាចទូរស័ព្ទហៅប៉ូលីសប៉ុន្តែបើក្មេងវាជក់មាត់គ្នាយើងហៅប៉ូលីសប៉ូលីសវាអត់មកដល់បានទេប៉ូលសក់ different area មិនបាច់ចាំ state ទេ locality ក៏មាន law ខុសគ្នាដែរអូខេខ្ញុំស្គាល់ខ្ញុំដឹងរឿងហ្នឹងណាតែវាជាសេចក្តីដែលខ្ញុំបញ្យល់ទូទៅ a general description ដូចជានៅ Manhattan នៅ New York វាមាន nude beach បើនរណាហើយចូលទៅក្នុងឆ្នេរសមុទ្រអាក្រាតហ្នឹងអ្នកហ្នឹងត្រូវតែដោះខោដោះអាវចេញតែបើសិនជានៅក្នុង normal beach ហើយមនុស្សហ្នឹងគេដើរស្រែតអាហ្នឹងយើងអាចប្រាប់ប៉ូលីសប៉ូលីសអាចអោផាកពីនៃថាអាក្រាតកាយនៅក្នុងទីសាធារណៈតែបើនឹងវាជាឆ្នេរសមុទ្រអាក្រាតគេមានសិទ្ធអាក្រាតបន្ទាប់មកទៀតស្រីដែលដេកតាមឆ្នេរសមុទ្រតាមមាត់សមុទ្រដោះលើអាវតណប់ហើយផ្កាប់មុខហើយយើងឃើញគល់ដោះគេ2ភាគ3យើងអត់អាចទូរស័ព្ទហៅប៉ូលីសឲ្យមកផាកនាងនឹងទេពីព្រោះភ្នែកយើងក៏លួងលួងខំប្រឹងមើលគេគេដេកផ្កាប់មុខគេដោះអាវខ្សែតណប់ពីក្រោយគេមានដើរស្រាតអីណាវាទៅអីយើងបានជាយើងទេដែលមានភ្នែកនេះចង់ទៅក៏លួងលួងដាក់អាភាក2ភាគ3នៃតួសដន់របស់គេអញ្ចឹងយើងទេដែលប៉ះពាល់ដល់ privacy របស់គេគេបាត់ចង់ដោះហើយយើងមិនអាចទូរស័ព្ទហៅប៉ូលីសឲ្យមកសញ្ញេផាកពីនៃថានាងនឹងអាក្រាតទីសាធារណៈទេដូច្នេះហើយយើងត្រូវរៀនស្វែងយល់អំពីអ្វីដែលហៅថាណាយើងត្រូវស្វែងយល់ឲ្យយល់គ្នាណាអារឿងយើងមិនចូលចិត្តយើងមិនចូលចិត្តឧទាហរណ៍ដូចមិនចូលចិត្តហ៊ុនសែនអញ្ចឹងណាតែបើយើងមិនចូលចិត្តហ៊ុនសែនមកជេរចេមសុកចេមសុកប្រាប់ថាម៉េចក៏ឯងមិនទៅវាយហ៊ុនសែនទៅឯងបានតែមកជេរអញឯងមិនក៏មិនទៅវាយហ៊ុនសែនហ៊ុនសែនតែជាមនុស្សដែរឯងប្រឆាំងឯងមិនដែរហ៊ានទៅវាយឯងមកជេរអញដូច្នេះតែជេរអញខុសព្រោះអញអត់មានបានទៅវាយឯងណាបន្តមកទៀតឯងចោទអញថាយួនឯងមិនក៏មិនទៅវាយយួនអាហ្នឹងអញ្ចឹងណាអញ្ចឹងនៅក្នុងលក្ខណៈរឿងនៅក្នុងលក្ខណៈរឿងស្រីញីនេះឲ្យយល់មានឧត្តមសេនីយ៍ម្នាក់ណាឈ្មោះគាត់ពេត្រុសគាត់មានសង្សារស្រីកំណាន់ហើយគេយករឿងនឹងមកនិយាយបងប្អូនទាំងអស់អត់ដឹងទេនៅស្រុកខ្មែរក៏អត់ដឹងដែរចង់យកអានឹងទៅប្រៀបធៀបជាមួយហ៊ុនម៉ាណែតវាខុសគ្នាឧត្តមសេនីយ៍ពេត្រុសហ្នឹងណាឧត្តមសេនីយ៍ពេត្រុសហ្នឹងណាត្រូវបានគេប្តឹងដោយមូលហេតុ laptop របស់គាត់មានការសម្ងាត់ហើយគេប្តឹងថាគាត់ឲ្យ laptop ហ្នឹងទៅនាងស្រីកំណាន់ហ្នឹងប៉ះពាល់គេចាត់ទុកថាជាការខូចខាតផ្នែកការសម្ងាត់ទើបបានគេយករឿងស្រីហ្នឹងមកបើសិនណាជាឧត្តមសេនីយ៍ពេត្រុសហ្នឹងគាត់កាន់តែមានចំណងកាមជាមួយស្រីហ្នឹងហើយអត់ប៉ះពាល់នឹងការសម្ងាត់ជាតិ
គេអត់មានចាប់ទោសគាត់ទេអញ្ចឹងអ្នកស្រុកខ្មែរអ្នកស្រុកអាមេរិកខំលើករឿងហ្នឹងមកតវ៉ាខ្ញុំខ្លួនឯងអត់ដឹងរឿងខ្លួនឯងអត់យល់បញ្ហាចេះតែខំនិយាយឧទាហរណ៍បេក្ខជនមហាអង្គចៅក្រមមានស្រី4នាក់ប្តឹងទើបគេយករឿងហ្នឹងមកឲ្យ FBI ស៊ើបអង្កេតបើស្រី4នាក់ហ្នឹងអត់ប្តឹងចង់អង្គចៅក្រមហ្នឹងទៅសែបកាមជាមួយអ្នកណាពី35ឆ្នាំមុនវាអត់មានទើសក្បាលមហាជនអាមេរិកកាំងទេពីព្រោះមហាជនអាមេរិកកាំងដឹងហើយថានៅក្នុងដួងជីវិតនៃដំណើររបស់មនុស្សពី30ផ្លាយឆ្នាំមុននៅក្នុងវិទ្យាល័យការតាក់ទងផ្លូវភេទវាអាចកើតឡើងបើអង្គុយរាប់ពីពងស៊ីឡកាលពី35ឆ្នាំមុនដើម្បីរើសអង្គមហាចៅក្រមអានឹងមិនបាច់រួមមនុស្សណាទេទៅគាស់យកព្រះសារីរិកធាតុព្រះបរមសម្មាសម្ពុទ្ធយកមកធ្វើអង្គចៅក្រមទៅឬក៏ទៅគាស់យកសពព្រះយេស៊ូយកមកធ្វើជាអង្គមហាចៅក្រមទៅសូម្បីតែព្រះយេស៊ូក៏គាត់មានស្រីកំណានចិត្តដែរអូខេហើយបើជឿសាសនាវេទវិញទៅហៅព្រះព្រំមួយទៅហៅព្រះអេសូមួយទៅហៅព្រះវិស្ណុមួយមកធ្វើអង្គមហាចៅក្រមក៏ធ្វើមិនកើតដែរពីព្រោះអាទិទេពទាំង3ហ្នឹងក៏មានស្រីដែរដាប់បានទេយល់ហើយនៅកុំឲ្យចេះតែគូបន្ទាត់មិនសំណមហ៎សូម្បីតែព្រះព្រំព្រះវិស្ណុព្រះសេវៈព្រះអេសូព្រះអីអស់ហ្នឹងសិតតែមានរឿងស្រីអូខេហើយបើយកព្រះនាងអូម៉ាទេវីព្រះសុវត្តវតីព្រះសុរាវតីព្រះម៉ែកុងហ៊ីងបធូននេះក៏លោកមានប្រុសដែរបើយើងយករឿងហ្នឹងមកអត់មានអ្នកណាធ្វើមហាចៅក្រមនៅស្រុកអាមេរិកបានទេពីព្រោះអីពីព្រោះសំបីតាអាទិទេពឲ្យតែមានពងស៊ីឡអាទិទេពស្រីឲ្យតែមានយោនីវាតែងតែមានពាក់ពន់ណៃងងនៅក្នុងសាវតាពាន់ឆ្នាំយើងមិនអាចរកបានទេណាវាទាល់តែសត្វមនុស្សនេះคล้ายទៅជាដុំថ្មអញ្ចឹង opinion របស់យើងចូលចិត្តឬមិនចូលចិត្តកើតឡើង You can like or you cannot like or you dislike or you like it doesn't matterBut you have to draw the line អានឹងហើយជាការកសាងសង្គមស៊ីវិលប្រជាធិបតេយ្យដ៏សែនលំបាកដ៏សែនលំបាកអញ្ចឹងហើយបានខ្ញុំប្រាប់ថាគេកសាងសង្គមស៊ីវិលប្រជាធិបតេយ្យគេត្រូវយល់ដឹងច្រើនណាសង្គមស៊ីវិលប្រជាធិបតេយ្យមិនមែនកើតដោយសារយើងចូលចិត្តឬយើងមិនចូលចិត្តទេ Democracy doesn't go along with what you like or what you don't like. Democracy and civil society go along with tolerance. គឺសង្គមស៊ីវិលប្រជាធិបតេយ្យកើតឡើងដោយសារការយោគយល់គ្នា ណាប់បានទេ? អារឿងគេធ្វើលើកម្មសុខាក៏ខុស អារឿងគេធ្វើរឿងនាងឡុងខេមេរ៉ាអីហ្នឹងក៏ខុសដូច្នេះយើងនាំគ្នាឈប់ធ្វើអាខុសនឹងទៅអ្នកដែលមកតវ៉ាខ្ញុំរឿងនាងយ៉ងខេមរាបានត្រឹមតវ៉ាតែប៉ុណ្ណេះថាខ្ញុំក្បាលហ៊ុនសែនខ្ញុំជាអ្នកបម្រើហ៊ុនសែនបានខ្ញុំទៅស្ដីឲ្យគេខ្ញុំអត់បានស្ដីឲ្យគេទេបើបងប្អូនចង់ធ្វើអញ្ចឹងអាមួយឈ្មោះ
តារាខាន់ហ្នឹងបើវាចង់ធ្វើអញ្ចឹងថ្ងៃក្រោយទៅជីដូនជីតាម៉ាកុងប្តីប្រពន្ធវាមានបញ្ហាដូចគ្នាពេលពោះខ្ញុំអត់ជឿថាបុគ្គលហ្នឹងជាដុំថ្មឬគឺជាព្រះអតិទេពទេណាអ៊ុនផាលីប៉ុលពតវាមានស្រីវា6នាក់ឯណោះសួរខ្ញុំមែនទេវិញណាវារឿងហ្នឹងគឺជាចំណុចមួយដែលយើងត្រូវយល់យើងកសាងសង្គមស៊ីវិលហ្នឹងយើងត្រូវយល់ផងណាខ្ញុំមិនអាចស្អប់អ្នកហើយយករឿងផ្ទាល់ខ្លួនរបស់អ្នកដើម្បីបំផ្លាញអ្នកទេវាទាល់តែខុសច្បាប់ណាអាហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចមួយដែលយើងត្រូវរកអាសេចក្តីសុខនឹងជាមួយគ្នាឆ្កែខាំគេអត់ដែរខាំឆ្កែវិញគេវាយឆ្កែគេតាក់វាយកទៅកន្លែងផ្សេងណាសិង main if you want to know who does first that beyond my imagination it's just like you ask me when freedom started okay so don't shift blame you rather take it into kind consideration ឥឡូវសិង main ជួឯងយល់ថាហ៊ុនសែនវាធ្វើមុនណាប្រាប់ថ្ងៃខែមើលថ្ងៃណាហ៊ុនសែនវាបង្កើតរឿងហ្នឹងមុនគេបើពាក្យក្បត់ជាតិអញ្ចឹងយើងមិនអាចរកឃើញថាអ្នកណារវាងហ៊ុនសែននិងសំរងស៊ីហៅគេក្បត់ជាតិមុនទេអ្នកខ្លះថាសំរងស៊ីអ្នកខ្លះថាហ៊ុនសែនដូច្នេះស៊ីមេងឯង stick to the chronology or ស៊ីមេងឯង stick to the resolution resolution គឺឈប់ឲ្យមានអាហ្នឹងទាំងអស់គ្នាមិនមែនប្រាប់អញ្ចេះទេស៊ីមេឯងមាន mentality មួយថាម៉ែខ្ញុំធ្លាប់វាយប្តីគាត់អញ្ចឹងខ្ញុំអាចវាយប្រពន្ធខ្ញុំបានពីព្រោះខ្ញុំកើតមកខ្ញុំឃើញម៉ែខ្ញុំវាយប្តីអាហ្នឹងជារបបរបស់ស៊ីមេឯង mentality of ដែរអញធ្វើដែរពីព្រោះវាមានគេធ្វើមុនមនុស្សស៊ីសាច់មនុស្សពីសម័យបបកាលមិនក៏យើងឈប់ស៊ីសាច់មនុស្សមនុស្សសម្លាប់មនុស្សដោយអំពើព្រៃផ្សៃមិនក៏យើងឈប់បានមានកុលសម្ព័ន្ធខ្លះឲ្យតែចាស់ទៅគេឲ្យឡើងដើមឈើឲ្យគេអង្រួនគេអង្រួនទៅបើធ្លាក់ងាប់គេហែកសាច់មនុស្សនឹងនាំគ្នាឆៃហើយគេធ្វើបន់គេអោសុបាយផឹកស្រាផឹកអីមិនក៏យើងមិនធ្វើដូចគេហេប្រជាធិបតេយ្យនៅក្នុងសង្គមអាមេរិកកើត200ឆ្នាំដោយការតស៊ូដល់ស្វិតស្វាញពលីជីវិតមិនក៏យើងមិនពលីជីវិតដូចគេមិនក៏យើងចង់ឲ្យបរទេសទៅដាក់ Democracy in Cambodia បាននៅពេលយើងអត់ទទួលខុសត្រូវអញ្ចឹងពេលខ្លះយើងយកតាមរបត់ពេលខ្លះយើងបដិសេធរបត់ The bottom line is to build a better society we only take good things to make up the society of today but not to take the model of atrocity of the past and implicate and replicate that kind of atrocity to today's society មិនក៏យើងមិនយកច្បាប់រ៉ូម៉ាំង
ដែលគេវាយដៃគោលលើព្រះយេស៊ូវគ្រីស្ទមកអនុវត្តបច្ចុប្បន្នទៅមិនក៏យើងមិនយកការកាត់ទោសចោលដោយងងើកភ្លើងនៅសម័យអង្គរទៅមិនក៏យើងមិនយកការសម្លាប់មនុស្សដោយការបកស្បែកដូចស្រុកយួនទៅអញ្ចឹងសួរខ្លួនឯងវិញមិនក៏យើងចង់ឲ្យអាហ៊ុនសែនវា start មុននៅពេលយើងជាមនុស្សម្នាក់ដែរមិនក៏យើង cannot start សូម mentality របស់យើងមានការភ័ន្តច្រឡំធំណាយើង shift blame ពីព្រោះយើងអត់ចង់ start និយាយថាតើហ៊ុនសែន start មុនណាហ៊ុនសែនវាឲ្យយើងឯងហ៊ុនសែននឹងវាជាគំរូសង្គមឯងបានយើងត្រូវឲ្យវា start មុនហើយចុះយើងមិនក៏មិនចេះ start អានឹងឲ្យគេហៅ dependency គឺយើងពឹងផ្អែកឲ្យអ្នកមកក្រុម start យើងអត់ព្រម start ទេ That is our weakness គឺជាសក្តីខ្សោយគឺជាលក្ខណៈខ្សោយរបស់យើងខ្ញុំមិនដែលពឹងអ្នកណាឲ្យ start ទេខ្ញុំ start តែខ្លួនខ្ញុំឯងម៉ែខ្ញុំបដៅល្អខ្ញុំយកម៉ែខ្ញុំបដៅមិនល្អខ្ញុំតម្លាក់ចោលឪខ្ញុំបដៅល្អខ្ញុំយកឪខ្ញុំបដៅអត់ល្អខ្ញុំតម្លាក់ចោលខ្ញុំមិនអាចមកប្រាប់កូនខ្ញុំថាម៉ែខ្ញុំវាយខ្ញុំនឹងបាត់បដៅខ្ញុំត្រូវវាយកូនខ្ញុំនឹងបាត់បដៅទេ But I keep on telling my children that the grandma taught me how to save taught me how to cleanBut I never claim that grandma beat me up and I want to beat my children up too. យល់ទេ? អាហ្នឹងអញ្ចឹងហ៎ អញ្ចឹងរឿងទាំងអស់ហ្នឹងវាតលតែយើងរកអញ្ចឹងក្នុងលក្ខណៈ live show របស់ខ្ញុំខ្ញុំកំពុងតែអូសទាញបងប្អូនប្រិយមិត្តកូនក្មួយជាទីគោរពជាទីស្រឡាញ់ទៅដល់ចំណុចមួយអារបស់ណាដែលវាខ្លោចកុំយកវាយកមកហ្នឹងកន្លែងល្អទៅឥឡូវនឹងរឿងនៅចង្ងោងោនៅក្នុងស្រុកខ្មែរយប់មិញណាហ៊ុនសែនគាត់ទៅជួបគ្រូខ្ញុំបានស្ដាប់សារគាត់យប់មិញតែចៃដន្យអីអា internet connection ហ្នឹងវាអត់ល្អយប់មិញហ៊ុនសែនមានថ្លែងការណ៍ចំណុចមួយចំនួនជាយុទ្ធសាស្ត្រខ្ញុំត្រូវស្ដាប់ហើយសិក្សាសារជាថ្មីអ្នក speech ហ៊ុនសែនណាអាសេចក្តីថ្លែងការណ៍នៅមុខគ្រូបង្រៀនយកមិញណាសំខាន់ណាបើយើងសិក្សាយល់ច្បាស់អំពីសម្ដីរបស់ហ៊ុនសែនយកមិញណាយើងដឹងថាហ៊ុនសែនកំពុងគិតអីមានអ្នកខ្លះទៀតគេប្រើពាក្យអញ្ចឹងតែស្ដាប់អីអាក្បត់ជាតិហ៊ុនសែនអានេះគ្មានចេះអីទេអាហ៊ុនសែននេះមិននឹងល្ងងតាដូចគ្នានឹងអ្នកណូជេខាន់សវណ្ណអាខាន់សវណ្ណហ្នឹងអានឹងយួនតាទៅស្ដាប់អីអានឹងហ៎ដូចគេជេរខ្ញុំអញ្ចឹងអាផ្លោកជេរសុកអានេះឆ្កែសុទ្ធទៅស្ដាប់អីវាតើអត់ស្ដាប់អត់យល់ទេអត់ដឹងថាគេឆ្លាតប៉ុណ្ណាទេយកមិញណា connection អត់ល្អខ្ញុំស្ដាប់អត់បានខ្ញុំត្រូវទៅរក connection សាថ្មីដើម្បីស្ដាប់សម្ដីរបស់ហ៊ុនសែនសម្ដីរបស់ហ៊ុនសែននិយាយយកមិញណាឆ្លោះបញ្ចាំងពីអវ័យគាត់កំពុងតែគិតម៉ាស៊ីខាន់សវណ្ណនេះបើមិនបានសន្តានាជាមួយខ្ញុំអត់ដឹងថាមនុស្សនឹងឆ្លាតប៉ុណ្ណាទេណា